បងយើងនិយាយអំពីស្ថានភាពនយោបាយនៅកម្ពុជាយើងវិញបាទនៅថ្ងៃ20ឧសភា2021នេះដែរព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យបាទដើម្បីផ្ដល់នៅសម្បត្តិនយោបាយឡើងវិញដល់អតីតមន្ត្រីបពប្រឆាំងពីររូបគឺលោកប៉ុលហំនិងលោកផាន់ចាន់ស័កដើម្បីមានសិទ្ធិបាទនៅក្នុងការរួមចំណែកធ្វើនយោបាយឡើងវិញលោកប៉ុលហំអតីតអនុប្រធាននៃអតីតគណៈបពប្រឆាំងគឺលោកផាន់ចាន់ស័កដែលជាអតីតមន្ត្រីជាន់ខ្ពស់អតីតបពប្រឆាំងនោះត្រូវបានព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីចេញព្រះរាជក្រឹត្យផ្តល់នីតិសម្បទាដល់រូបលោកទាំងពីរឲ្យចូលរួមធ្វើនយោបាយឡើងវិញក្រោយពីតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយរយៈពេល5ឆ្នាំកាលពីឆ្នាំ2017កន្លងទៅការចេញព្រះរាជក្រឹត្យផ្តល់នីតិសម្បទាធ្វើនយោបាយដល់លោកប៉ុលហំនិងលោកផាន់ចាន់ស័កឡើងវិញនេះធ្វើឡើងបន្ទាប់ពីរូបលោកទាំងពីរបានដាក់លិខិតទៅកាន់ក្រសួងមហាផ្ទៃនៅថ្ងៃ18ឧសភា2021ដើម្បីស្នើសុំនីតិសម្បទាធ្វើនយោបាយឡើងវិញនិងក្រោយពីសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាទូលថ្វាយព្រះមហាក្សត្រដើម្បីស្នើឲ្យលោកប៉ុលហំនិងលោកផាន់ចាន់ស័កទទួលបាននៅសិទ្ធិធ្វើនយោបាយឡើងវិញនោះកាលពីខែមេសាឆ្នាំ2021កន្លងទៅអតីតមន្ត្រីជាន់ខ្ពស់អតីតគណៈបព្វប្រឆាំងចំនួន2រូបមានដូចជាលោកអាយ៉ែមបញ្ញរិទ្ធនិងលោកមុតចន្ទាអតីតនាយកខត្តកាល័យរបស់លោកកឹមសុខាព្រមទាំងថ្នាក់ដឹកនាំអតីតគណៈបព្វនេះចំនួន5រូបផ្សេងទៀតក៏ទទួលបានការផ្តល់នីតិសម្បទានយោបាយឡើងវិញដែរអ្នកទាំង7រូបនេះភាគច្រើនជាមនុស្សស្និទ្ធនឹងលោកកឹមសុខាអតីតប្រធានអតីតគណៈបព្វប្រឆាំងមកដល់ពេលនេះក្នុងចំណោមអតីតមន្ត្រីអតីតបពប្រឆាំងចំនួន118រូបដែលត្រូវបានតុលាការហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំនោះបើរាប់ទាំងលោកប៉ុលហំនិងលោកផាន់ចាន់ស័កផងនោះមានអតីតមន្ត្រីអតីតគណៈបពប្រឆាំងចំនួន22រូបហើយដែលត្រូវបានព្រះមហាក្សត្រនិងប្រមុខរដ្ឋស្ដីទីផ្ដល់នីតិសម្បទាដើម្បីឲ្យមាននៅសិទ្ធិធ្វើនយោបាយឡើងវិញក្នុងចំណោមអតីតមន្ត្រីជាន់ខ្ពស់ទាំងនោះមានដូចជាលោកគង្គមលោករៀលខេមរិនលោកអ៊ូចាន់រ៉តនិងលោកថាច់សេដ្ឋាជាដើម